ធ្វើលំហាត់ប្រាណបែបធម្មតាអ្នកដែលគាត់ហាត់បានដល់ណាក៏សួរបងមានក្បាច់ថ្មីទៀតអត់ហើយសម្រាប់អ្នកដែលគាត់ទៅតវងដងគាត់ចង់បានអាងាយស្រួលចឹងណាតែនេះសូមសំណូមពរអាប់ដេតក្បាច់តកតងនឹងបានទឹកគូតជើងហើយបានទាំងដៃទៀតចឹងណាចេះយើងប្រើដុំដៃទាំងសងខាងបន្តមកទៀតយើងស្វាត់ចុះហើយដាក់មាត់ដៃប្រឡោះជើងបន្តមកទៀតយើងលើកត្រង់ហើយយើងលើកជើងទៅលើទៀតចឹងណាចំពោះចំនួនអ្នកនរគ្នាសុំពី12ដងឡើងទៅតាមលទ្ធភាពដែលអ្នកនរគ្នាធ្វើបានចឹងណាចំណែកខ្ញុំធ្វើពវេបានអត់ដល់20ទេអ្នកនរគ្នាតែ18ញាក់ហ្មងណាធ្វើបីជុំហើយចំពោះក្បាច់ទី2អូខេអ្នកនរគ្នាកាន់ដាក់មួយទៅលើហើយមានពីរចំហគឺចំហបែបស្វតជើងប៉ុនស្មាហើយនឹងជើងធំជាងស្មាចឹងណាអ្នកនរគ្នារាប់ចូលចេះមួយចេញចេះមួយគឺហៅរាប់មួយចឹងណារាប់មួយអញ្ចឹងយើងធ្វើវា15ទៅ25ដងតាមលទ្ធភាពអ្នកនរគ្នាបានចំពោះក្បាច់ទី2អូខេដូចមិនដែរប៉ុន្តែដូរទម្រង់នៃការកាន់អ្នកនរគ្នាយើងកាន់បែបត្រូពេលយើងស្វាត់ចុះគឺយើងដាក់ដំដៃចុះហើយដល់ពេលយើងជើងប្រាប់គ្នាគឺយើងរុញវាតាលើអញ្ចឹងណាអញ្ចឹងចំពោះរុញតាំងលើមួយហើយនឹងស្វាត់ចុះយើងហៅមួយអញ្ចឹង15ទៅ25ដងដូចគ្នាធ្វើវា3ជុំដូចគ្នាអញ្ចឹងណាចំពោះក្បាច់ទី3ហើយក្បាច់នេះគឺមួយមួយអ្នកនរគ្នាសូមធានាជូនថានឹងហត់ហ្មងណាជាពិសេសអ្នកដែលគាត់ចេះលំហាត់ស្វាត់អស់ហើយអាប់ដេតជាមួយក្បាច់ថ្មីគឺពិសេសតែម្ដងអ្នកនរគ្នាអាចយកទៅអនុវត្តបានអញ្ចឹងណាហើយសម្រាប់អ្នកដែលគាត់ត្បូងត្បូងគឺមើលអាមុនសិនទៅហើយចូលដល់ក្បាច់បន្ទាប់ក្បាច់បន្ទាប់យើងកាន់ដំដៃ16ទេដំដៃនេះគឺ8គីឡូនៅពេលដែលយើងស្វាត់ចុះគឺយើងទាញតម្រងដៃនឹងមកប៉ិនមុខរបស់យើងតែដល់ពេលយើងងើបឈរគឺយើងលើកវាទៅខ្ពស់ដែរអញ្ចឹងណាគឺបានទាំងអស់ហ្មងទាំងគូតទាំងជើងទាំងដៃអូពិសេសហ្មងអញ្ចឹងណាជាសម្រាប់អ្នកនរគ្នាដែលចង់បានសំណពោបន្ថែមបាត់សម្រាប់អ្នកចូលត្បូងនឹងហាត់នឹងសំណពោមួយណាច្រើនចេញខ្ញុំធ្វើមួយនឹងមួយចឹងអរគុណ